ាញ់ទឹករាល់ថ្ងៃហ្មងឯងបាទវល់ជុំដល់ទៅរហូត3ថ្ងៃកន្លះឡើងដល់លើវិញបើយើងមិនធ្វើចឹងអត់តើទេតែបានចូលច្រឡំទៅចាក់អូនណាអឺអញ្ចឹងបើវាគុំណាដែលមានទុំណាគុំណាអត់មានទុំក៏កុំបាញ់ឡើងលើបាញ់បុកណាយល់ទេទៅទុំមកហោះហោះទៀតអើបាញ់គាត់គាត់ធម្មតាបានហើយយល់ទេជ្រុះអស់ប្រាប់គាត់អើយបានយល់អត់តែយល់អត់តែ